إن الحمد لله إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون وصلى الله على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Pendakwa Islam dapat diisi seramai. Jauhkan pelajut ke Allah Subhanahu Wa Taala dan cimacah rawah dia tak berikut tang lukai nengai morlo. Kau cimacah dan cina kedal lebay lebay ayo tak ah tang bidal kemnal nai baklok temul rahul dat ngai belwing. Kau Allah cimacah dan berikut dan cina kerukro cina kemnat neng cina kedal wisna kedal lebay lebay tempat ay. បណ្ដាបរិស័ទឥស្លាមទាំងអស់ទីស្រឡាញ់យើងមានមោទនភាពនៅពេលដែលយើងក្លាយជាឧម្មាត់មូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមជាអ្នកដែលមានជំនឿនឹងអល់ឡោះនិងជាអ្នកដែលតន់នៅចំនួនរ៉ាស៊ូលឡាហ៍សុលឡាហ៍អាឡៃហ៊ីសាឡាមដ៏ល្អប៉ុន្តែដែលយើងមិនបានតន់នៅភ្នែកក្បាលជាមួយនឹងរ៉ាស៊ូលឡាហ៍អាឡៃហ៊ីសាឡាមប៉ុន្តែយើងបានតន់នៅសម័យដ៏ល្អដែលបានសល់ទុកអំពីរ៉ាស៊ូលឡាហ៍សុលឡាហ៍អាឡៃហ៊ីសាឡាមក៏ដូចជាបន្តពីរ៉ាស៊ូលឡាហ៍គឺបណ្ដាសាវ័តរបស់លោកដែលបានបានសល់ទុកនៅស្លាកស្នាមនៃការអនុវត្តអំពីអល់ឡោះសុបានតាឡាជាម្ចាស់និងអំពីនបីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមបងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់ក្នុងនាមយើងជាអ្នកដែលមានជំនឿមួយរូបគឺជាបុគ្គលម្នាក់គឺជាតួអង្គម្នាក់ដែលសំខាន់ណាស់អ្នកមានជំនឿម្នាក់គឺប្រៀបបានដូចជាប្រទីបមួយជាសម្រាប់ពន្លឺសម្រាប់ជាពន្លឺដល់អ្នកដតីសម្រាប់នាំអ្នកដតីទៅរកផ្លូវល្អសម្រាប់ណែនាំមនុស្សទៅរកទៅត្រូវដូច្នេះក្នុងនាមយើងជាអ្នកដែលមានជំនឿចំពោះអល់ឡោះបើមិនតែយើងបានរៀនសូត្រតិចតួចឬក៏បានច្រើនទៅតាមអ្វីដែលយើងបានទទួលប៉ុន្តែយើងមានភារកិច្ចជាអ្នកចង្អុលបង្ហាញដល់អ្នកដតីឲ្យខ្លាយខ្លួនយើងទៅជាអ្នកដែលមានប្រយោជន៍សម្រាប់អ្នកដតីនេះជាឧម្មាត់មូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមដូច្នេះសូមកុំធ្វើទៅធ្វើទាំងឡាយណាមិនស័កសមជាឧម្មាត់របស់នបីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមនបីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាអាហាប៊ុនណាស៊ីអ៊ីឡឡោះអំហ្វាអ៊ូអំហ្វាហ៊ុមលីនណាសយ៉ាក់ស៊ីហ្វូអានហូគុរបាតានអោយ៉ាក់ឌីអានហូដៃណានអោយ៉តរ៉ឌូអានហូជូអានមានន័យថានៅពីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមបានប្រសាសន៍ថាមនុស្សដែលជាទីស្រឡាញ់ចំពោះអល់ឡោះសុបហានវតអាឡាជាគេគឺជាបុគ្គលដែលនាំប្រយោជន៍ដល់មនុស្សអញ្ចឹងនៅពីយើងបានណែនាំនៅក្នុងហាឌីសនេះក៏ដូចជាការរំលឹកដល់យើងទាំងអស់គ្នាថាអ្នកដែលមានដែលជាទីស្រឡាញ់ឬក៏បុគ្គលដែលអល់ឡោះស្រឡាញ់គឺជាបុគ្គលដែលនាំប្រយោជន៍សម្រាប់ខ្លួនឯងផងនឹងជាឥទ្ធិពលនៃប្រយោជន៍នេះសម្រាប់អ្នកដតីនៃជាតិខ្លួនផងនេះគឺជាធាតុពិតរបស់ឧម្មាត់មូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសាឡាមនបីបានបន្តនៅក្នុងហាឌីសនេះថាគឺជាបុគ្គលដែលចេះជួយចែករំលែកនៅពេលដែលពុះមួយរបស់វាមានគ្រោះអាសន្នអន្តរនេះគឺចំណុចទី1ដែលនបីយើងមូហាម៉ាត់សុលឡាហ៍បញ្ជាក់ប្រាប់
ចំណុចទី2នៃបញ្ជាក់នៅក្នុងហតិផងដែរថាឬក៏វាអាចជួយចែករំលែកអំពីបំណុលរបស់ពលរដ្ឋឥស្លាមរបស់វាទី3នៃបានបញ្ជាក់ថាឬក៏បុគ្គលនោះអាចជាអ្នកដែលធ្វើយ៉ាងណាឲ្យដកដកចេញនៅការស្រេកឃ្លានពីពលរដ្ឋរបស់វាចឹងនៅក្នុងហតិនេះរ៉ាស៊ូលឡោះបានបញ្ជាក់នៅ3ចំណុចវាអាចជាការគ្របដណ្ដប់ដល់ចំណុចផ្សេងផ្សេងទៀតតែក្នុងនាមយើងជាអ្នកដែលមានជំនឿចំពោះអល់ឡោះសូមធ្វើខ្លួនឲ្យខ្លាយទៅជាឧម័តមួយដែលជាទីស្រឡាញ់របស់អល់ឡោះអញ្ចឹងមានន័យថាចេះចែករំលែកការជួយការពឹងពាក់ដល់អ្នកដទៃដែលជាអ៊ីស្លាមខ្លួនឯងជាអ្នកចិត្តខាងព្រោះវាជាការចាំបាច់ណាស់យើងសង្កេតឃើញថារ៉ាស៊ូលឡោះជាតួអង្គមួយដែលជាអ្នកអនុវត្តផ្ទាល់ទូរ៉ាស៊ូលឡោះមិនបានឆ្លើយទេចំពោះអ្វីដែលលោកមានបើសិនជាគេសុំគេត្រូវការឲ្យពឹងពាក់ជួយបន្ទាប់មកគឺបណ្ដាសាហាបរបស់លោកដែលជាខាលីហ្វាទាំង4ដែលជាថ្នាក់ដឹកនាំបន្ទាប់ពីនបីយើងមូហាម៉ាត់សាឡាមក៏ដូចគ្នាដែរពេលដែលអ៊ុម៉ាត់ត្រូវការឬក៏អ្នកដទៃត្រូវការដែលគាត់អាចមានលទ្ធភាពជួយក៏ជួយចឹងនៅក្នុងហតិនេះមានន័យថាយើងអាចជួយជាលក្ខណៈសម្ភារៈជួយចែករំលែកឬក៏ជួយដោះស្រាយតាមរយៈគំនិតប្រាជ្ញាធ្វើយ៉ាងណាក៏ដោយឲ្យតែការជួយនេះបានដល់អ្នកដទៃនិងបានឆ្លើយទៅជាបុគ្គលដែលអល់ឡោះស៊ុបហានតាឡាស្រឡាញ់ពេញចិត្តជាងបណ្ដាអ្នកផ្សេងផ្សេងរ៉ាស៊ូលឡោះសាឡាមក៏បានបញ្ជាក់នៅក្នុងហតិមួយទៀតអំពីក្រុមគ្រួសារដែលបុគ្គលនោះត្រូវទទួលយកទទួលខុសត្រូវរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាអាហាប៊ុលអ៊ីបាដអ៊ីឡឡោះអានហ្វហ៊ុំលីអ៊ីយ៉ាលីមានន័យថាខ្ញុំអល់ឡោះដែលល្អគឺជាខ្ញុំដែលវាចេះឬក៏វានាំប្រយោជន៍ដល់ក្រុមគ្រួសាររបស់វាហាទេទី1អល់ឡោះសម្រាប់បញ្ជាក់សម្រាប់មនុស្សទូទៅតែហាទេទី2អល់ឡោះចង់បញ្ជាក់ចំពោះអ្នកដែលមានក្រុមគ្រួសារអ្នកដែលមានបន្ទុកនៅខាងក្រៅរបស់ខ្លួនគឺត្រូវតែផ្ដល់ប្រយោជន៍ដល់អ្នកដែលនៅក្រៅរបស់ខ្លួនដែលជាប្រពន្ធជាកូនឬជាអ្នកក្រុមគ្រួសារដែលយើងតែគ្រប់គ្រងចឹងនៅនៅមានបានបញ្ជាក់ថាមនុស្សដែលអល់ឡោះស្រឡាញ់ឬខ្ញុំដែលអល់ឡោះស្រឡាញ់គឺជាដោះស្រាយក្រុមគ្រួសាររបស់វាចេះយកចិត្តទុកដាក់ចំពោះក្រុមគ្រួសាររបស់ខ្លួនមិនមែនមានន័យថាប្រពន្ធដោយប្រពន្ធកូនដោយកូនមិនខ្វល់តែជីវភាពមិនខ្វល់តែការយកចិត្តទុកដាក់អំពីការគ្រប់គ្រងចំពោះការរៀនសូត្ររបស់កូនចៅមិនមែនទេចឹងទាមទារឲ្យបុគ្គលម្នាក់ដែលមានគ្រួសារមានកូនត្រូវគិតគូរទាំងជីវភាពដល់ក្រុមគ្រួសាររបស់ខ្លួនក៏ដូចជាគិតគូរទៅដល់អនាគតកូនរបស់ខ្លួនចឹងយើងត្រូវឲ្យវាអប់រំវាតាមរយៈការផ្ដល់ឱកាសឲ្យវាមានការរៀនសូត្ររឹសសាលាឲ្យបានល្អឬក៏តម្រង់ទិសកូនឲ្យបានល្អនេះគឺជាបុគ្គលដែលអល់ឡោះជាទីស្រឡាញ់ជាទីស្រឡាញ់សម្រាប់អល់ឡោះជាពិសេសដូច្នេះប្រសិនបើយើងមានកង្វះខាតចំពោះបញ្ហាទាំងនេះសូមយើងធ្វើខ្លួនឲ្យបានត្រឹមត្រូវឲ្យខ្លាយទៅជាអាណាព្យាបាលមួយស្របតាមហាទេសរបស់រ៉ាស៊ូលុលឡោះសុលសាឡាមបានបញ្ជាក់ប្រាប់យើងអល់ឡោះក៏បានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាផងដែរថាហ្វាហ្វអលុលខៃរឡាអលគុំទុហ្វលីហ៊ូនមានន័យថាចូលពួកអ្នកធ្វើអំពើល្អពួកអ្នកនឹងទទួលបានជោគជ័យនៅថ្ងៃក្រោយអញ្ចឹងមានន័យថាតាមរយៈអំពើល្អដែលយើងធ្វើសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសាររបស់ខ្លួនឯងផងនិងសម្រាប់អ្នកជិតខាងណាដែលយើងអាចជួយបានតាមលទ្ធភាពដែលយើងអាចជួយបាននេះហើយគឺជាឧម័តមួយនេះហើយគឺជារូបភាពឧម័តនៃជោគជ័យគឺឧម័តនៃយើងមូហាម៉ាត់សុលឡាឡោះអាលីវិសាឡាបងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងមើលហាទេសកុនស៊ី1ដែលដាក់អល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់ឬក៏អល់ឡោះជាម្ចាស់បានសន្ទនាជាមួយនឹងខ្ញុំរបស់ទ្រង់នៅថ្ងៃកិយាម៉ាត់ចឹងតាមរយៈហាទេសកុនស៊ីនេះនៅពីយើងមូហាម៉ាត់សុលឡាឡោះបានបញ្ជាក់ប្រាប់ថា
Qala Rasulullah sallallahu alaihi wasallam, "Inna Allah azza wa jal yaqulu yaumal qiyamati ya abna Adam, marittu falam ta'udni." Qala ya Rabb, "Kaifa a'uduka wa anta rabbul alamin?" Qala ama 'alimta anna 'abdi fulanan marida falam ta'udhu? Ama 'alimta annaka law uttahu lawajadtani 'indahu? Mien nei tha Allah subhanahu wa ta'ala nak kai kiamat ning su khnyom roba Allah mleak tha ao manus selok jeung chheu Allah tha jeung chheu tae na aing man ma leng jeung sah pe lu khnyom roba Allah mleak do ban chlai tha ao Allah chi mechah ta ao lan te zirah Allah ya mai pro Allah chi mechah nei phae dai te mu ni pe no Allah ban chlai top te khnyom nu veng tha tae na aing man dang te reu ថាការនៅដុនយ៉ានេះខ្ញុំរស់អញម្នាក់នេះវាឈឺតែឯងអត់ដែលទៅសិរះវាទេហើយអ្នកឯងត្រូវដឹងថាបើឯងទៅសិរះវាអញនៅទីនោះហើយនេះជាបន្ទូលរបស់អល់ឡោះស៊ុបហានវ៉តាឡាមានន័យថាប្រសិនបើយើងមានគុំមួយបើយើងជាអ្នកឈឺជាអ្នកដែលជួបវិបត្តិយើងចែករំលែកតាមរយៈទៅសិរះនេះទៅលេងទៅសួរសុខទុក្ខព្រោះអ្នកជំងឺពេលណាដែលយើងទៅសួរសុខទុក្ខគាត់ហាក់បីដូចជាលើកទឹកចិត្តគាត់ឲ្យឆាប់ជាឲ្យមានកម្លាំងចិត្តក្នុងការតស៊ូក្នុងពេលដែលគាត់ជួបវិបត្តិនេះអញ្ចឹងពាក្យថាអល់ឡោះថាយើងឈឺកន្លែងនេះគឺជាការប្រៀបធៀបមួយគ្រាន់តែជាការឧទាហរណ៍ព្រោះអល់ឡោះជាម្ចាស់គ្មានសិទ្ធិនេះទេតែអល់ឡោះចង់បញ្ជាក់ប្រាប់ថាអ្នកដែលឈឺពិតប្រាកដគឺខ្ញុំរបស់យើងដែលជាពស់មួយរបស់អ្នកឯងនៅទុនយ៉ាងនេះតែអ្នកឯងអត់ទៅលេងវិញទេអត់ទៅមើលវិញទេអត់ទៅសួរសុខវិញទេអ្នកខ្លារហូតដល់ស្លាប់ផុតអត់ដឹងថានឹងស្លាប់ផុតនេះជាកំហុសរបស់អ៊ុម៉ាត់មូហាម៉ាត់ដែលបានចែករំលែកពីការទុកព្រួយរបស់ខ្លួនទៅលើពោះមួយរបស់ខ្លួនទេអញ្ចឹងបានជាអល់ឡោះបញ្ជាក់ប្រាប់ថាបើឯងទៅលេងវាឯងនឹងជួបអញនៅទីនោះហើយអញ្ចឹងនិយាយថាអញដឹងអញឃើញថាតើអ៊ុម៉ាត់របស់គាត់ឬក៏ខ្ញុំរបស់អល់ឡោះនេះបានជួបអ្វីខ្លះអញ្ចឹងទាំងអស់នេះគឺវាអាចកើតមានកំហុសសម្រាប់បុគ្គលមួយចំនួនដែលយើងគួរតែកែប្រែឬក៏បុគ្គលដែលខុសឆ្គងគួរតែមានការកែប្រែចំពោះចំណុចនេះ រ៉ាស៊ូលុលឡោះ សល្លាឡាហ៍ បានបញ្ជាក់បញ្ជោទីនៅក្នុងហាឌីសនេះថា យ៉ាអ៊ិបនាអាដាម អ៊ីស្តតអាំទូកា ហ្វាលាំទុតអ៊ីមនី កាលាយ៉ារ៉ាស៊ូល កាលាយ៉ារ៉ាប់ វ៉ាកៃហ្វាអតអាំកា វ៉ាអាន់តារ៉ាប់បលអាលាមីន កាលា អាម៉ាអាលីមតាអានណូអ៊ីស្តតអាំកា អាប់ឌីហ្វូឡាន ហ្វាលាំទុតអ៊ីមហ៊ូ អាម៉ាអាលីមតាأنك لو أطعمته لوجدت ذلك عندي من نيتها الله បាននិយាយថាអោមនុស្សលោកឬក៏អោបុគ្គលដែលអល់ឡោះនិយាយទៅកាន់នោះយើងបានផ្ដល់ចំណីអាហារដល់ឯងតែឯងមិនដែលផ្ដល់ចំណីអាហារអីដល់យើងទេពេលនោះបរោះនោះបានឆ្លើយថាអោអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់ផែនដីថាតើអល់ឡោះថាអល់ឡោះឲ្យផ្ដល់ចំណីអាហារដល់អល់ឡោះយ៉ាងដូចម្ដេចពេលនោះអល់ឡោះបានបន្តថាតើអ្នកឯងមិនដឹងទេឬថាកាលនៅដុនយ៉ានេះខ្ញុំរបស់យើងម្នាក់ដែលវាត្រូវការចំណីអាហារឬក៏វាត្រូវការអ្នកឯងដើម្បីអ្នកឯងជួយតែអ្នកឯងមិនបានផ្ដល់ចំណីអាហារដល់វាទេហើយអ្នកឯងដឹងហើយថាបើសិនជាអ្នកឯងផ្ដល់ចំណីអាហារឲ្យវានៅដុនយ៉ានេះពេលនេះអ្នកឯងបានឃើញយើងឬក៏បានជួយយើងហើយចឹងនៅក្នុងអត្ថន័យទី2ឬក៏ចំណុចទី2ដែលអល់ឡោះជាម្ចាស់បញ្ជាក់នៅក្នុងហាឌីសកុតស៊ីនេះគឺចង់បង្ហាញប្រាប់ថាប្រសិនបើពុំមួយអ៊ីស្លាមរបស់យើងត្រូវការជីវភាពគាត់ខ្វះខាតហើយសារគាត់ចាស់ជរាគ្មានអ្នកទីពឹងកុំរំលងគាត់ឲ្យសោះ
ចែករំលែកតិចក្តីច្រើនក្តីព្រោះនេះគឺអ្វីដែលឧបាទថាមកត្រូវធ្វើចំពោះគ្នាទៅវិញទៅមកកុំប្រមូលលុយទុកហើយមិនមើលអ្នកក្រកុំប្រមូលលុយដើម្បីទិញសម្ភារៈខ្លាំងខ្លាហើយភ្លេចអ្នកដែលជិតខាងរបស់ខ្លួនចែករំលែកតិចក្តីច្រើនក្តីហើយការចំចែករំលែកដែលល្អគឺការចែករំលែកជាប្រចាំមានន័យថាកុំលេងមួយឆ្នាំម្ដងទុក2 3ដល់10ខែអត់មានអីហូបគាត់ទៅដែរតិចតួចតែចំណុចជាប្រចាំប្រសើរជាងការដែលយើងដាក់ម្ដងប៉ុន្តែវាយូរទៅប្រមដល់ព្រោះអ្នកខ្លះគាត់អត់ណាស់គាត់ត្រូវការណាស់ចាស់ជំនាញទៅមេឃព្រាទៅដែលយើងត្រូវមើលអញ្ចឹងចំណុចនេះអល់ឡោះបានភ្ជាប់ថាប្រសិនបើតែឯងឲ្យចំណុចអាហារទៅវិញគឺតែឯងបានជួយយើងឬក៏បានជួយយើងចឹងនេះគឺជាអធម្មភាពមួយនៃការចែករំលែកទៅលើឧម្មាត់មូហាម៉ាត់គឺអាចទទួលបានផលបុណ្យដ៏ច្រើនពីអល់ឡោះស៊ុបហានតាឡានៅក្នុងហាឌីសនេះនប៊ីយើងក៏បានបន្តទៀតថាអល់ឡោះបានមានប្រសាសន៍អល់ឡោះបានមានបន្ទូលទៀតថាយ៉ាអ៊ីបនាអាដាមអ៊ីស្តាហ្វៃតូកាហ្វាឡាំតាស្គីនីកាលាយ៉ារ៉ាប់ប៊ីកៃហ្វាអ៊ីស្គីកាវ៉ាអាន់តារ៉ាប៊ុលអាឡាមីនកាលាអ៊ីស្តាកាកាعبد فلان فلم تسقه اما انك لو تسقيه وجدت لك عندي رواه مسلم الله បានបន្តថាឲ្យមនុស្សលោកយើងបានផ្ដល់ទឹកគ្រឿងផឹកដល់អ្នកតែអ្នកមិនបានផ្ដល់ទឹកឬគ្រឿងផឹកដល់យើងទេពេលនោះបរិសុទ្ធឆ្លើយថាអោអល់ឡោះជាម្ចាស់អល់ឡោះជាម្ចាស់ផែនដីថាតើឲ្យលិនផ្ដល់ទឹកអល់ឡោះយ៉ាងដូចម្ដេចអល់ឡោះបានតបវិញថាការនៅទុនយ៉ានេះមានខ្ញុំរបស់យើងម្នាក់វាត្រូវការទឹកផឹកពីអ្នកឯងប៉ុន្តែអ្នកឯងមិនបានផ្ដល់ឲ្យវាទេតែអ្នកឯងមិនដឹងទេឬប្រសិនបើអ្នកឯងផ្ដល់ទឹកឲ្យវានេះគឺយើងនៅទីនោះហើយហើយនេះគឺរៀបរាយនៅក្នុងអ៊ីម៉ាមមូស្លីមចឹងយើងឃើញទាំងអស់គ្នាថា3ចំណុចដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់យើងនេះនៅក្នុងហាទីសកុតស៊ីនេះគឺចង់បង្ហាញអំពីការជួយចែករំលែកដែលយើងត្រូវតែធ្វើការមិនបានទោះបីតិចក្តីច្រើនក្តីទៅលើអ្នកជិតខាងអ្នកខ្វះខាតក្មេងកំព្រាចាស់ជរាស្ត្រីមេម៉ាយព្រោះនេះគឺជាការចែករំលែកដែលទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានវ៉ាតាឡាបងប្អូនអ៊ីស្លាមទាំងអស់ជាទីមេត្រីប្រសិនបើយើងសង្កេតមើលអំពីប្រវត្តិនៃបណ្ដារ៉ាសូលនីមួយៗគឺយើងពិតជាឃើញថាបុគ្គលរ៉ាសូលដល់ទីណាទៅដល់ទីណាគឺសិតតែជាអ្នកដែលនាំប្រយោជន៍ដល់មនុស្សទាំងអស់ទៅដល់ទីណាទោះបីសត្រូវរបស់អល់ឡោះសត្រូវរបស់រ៉ាសូលក៏ត្រូវស្ដាប់សិនដែរមុននឹងយកពួកគេធ្វើជាសត្រូវព្រោះនេះជាបុគ្គលដែលទទួលបានផលបុណ្យពីអល់ឡោះហើយជាអ្នកចែករំលែកនូវអ្វីដែលអល់ឡោះដល់គេជាក្នុងនាមយើងជាឧម្មាត់មូហាម៉ាត់ជាឧម្មាត់មួយដ៏ល្អគំរូរបស់យើងធ្វើឲ្យយើងមើលហើយគឺនបីយើងមូហាម៉ាត់នឹងសល្លឡោះអ៊ីស្លាមជាងយើងក៏តាំងចិត្តខ្លួនមិនបាន 100% ដោយអ្វីដែលនបីនឹងធ្វើតែយើងក៏សម្រួលខ្លួនឲ្យទៅទីណាជាទីស្រឡាញ់របស់មនុស្សផ្ដល់ប្រយោជន៍ដល់មនុស្សតាមរយៈទ្រឹស្ដីដែលយើងមានដែលល្អត្រឹមត្រូវស្របតាមច្បាប់ឬក៏តាមរយៈកម្លាំងដែលយើងអាចជួយឬក៏តាមរយៈលុយកាក់ដែលយើងអាចជួយបានធ្វើយ៉ាងណាឲ្យខ្លាយទៅជាបុគ្គលម្នាក់មានប្រយោជន៍សម្រាប់អ្នកដទៃកុំលែងថាខ្លាយទៅជាបុគ្គលម្នាក់ទៅទីណាគេរត់ចេញនោះកុំអស់កុំអស់ចុះយើងមើលប្រវត្តិរបស់រ៉ាសូលនីមួយៗដែលឡើងសំលឹកត្រួសត្រួសដូចជានប៊ីយូសុហ្វអាឡៃសាឡាមដែលជាកូនរបស់នប៊ីយ៉ាកូបនៅពេលដែលគេចាប់គាត់ដាក់គុកនប៊ីយូសុហ្វនៅក្នុងគុកមិនមានបរិសុទ្ធពីរនាក់ដែលត្រូវគេមានទោសត្រូវគេចាប់ដាក់គុកដែរតែពេលហ្នឹងបរិសុទ្ធទាំងពីរនាក់នេះឃើញនប៊ីយូសុហ្វគឺជាបុគ្គលដែលល្អមិនទាន់ស្គាល់តែអាចឃើញថាតាមរយៈទឹកមុខ
អាចសង្កត់ថាជាមនុស្សដែលល្អអញ្ចឹងគាត់សុំឲ្យតាមរយៈអាយ៉ាតកូរ៉ានសុំឲ្យនប៊ីយូស៊ុហ្វអាឡៃសាឡាមតាក់វីបកស្រាយនៃការយល់សប្តិរបស់គាត់ដែលម្នាក់ឃើញចេះម្នាក់ឃើញចេះអញ្ចឹងនប៊ីយូស៊ុហ្វអាឡៃសាឡាមទោះបីជានៅក្នុងគុកដោក៏ជាអ្នកដែលផ្ដល់បញ្ជាដល់អ្នកដទៃគឺបកស្រាយការយល់សប្តិរបស់បុគ្គលនេះទៅលើអ្វីដែលគាត់បានយល់ឃើញព្រោះនប៊ីយូស៊ុហ្វអាឡៃសាឡាមជាបុគ្គលដែលអល់ឡោះជាម្ចាស់បានផ្ដល់មុខជីវិតឲ្យគាត់គឺគាត់អាចយល់បកស្រាយពីការយល់សប្តិខុសពីបណ្ដារសពផ្សេងៗអញ្ចឹងយើងសង្កេតឃើញថាទោះបីជានៅក្នុងស្ថានភាពដែលជាអ្នកជាប់ទោសប៉ុន្តែការផ្ដល់ប្រយោជន៍ដល់អ្នកដទៃគឺគ្មានអ្វីមួយទៅបាត់បង់ឬក៏ទុកស្កាត់បានទេអញ្ចឹងនប៊ីយូស៊ុហ្វបានបកស្រាយប្រាប់នៅពេលដែលស្ថានភាពនប៊ីយូស៊ុហ្វនៅតែជាប់គុកដដែលនៅក្នុងព្រឹត្តិការណ៍មួយទៀតនៅពេលដែលស្ដេចបានយល់ឃើញយល់សប្តិឃើញថាគោ7ក្បាលខត់ខត់ម៉ូស៊ីគោ7ក្បាលស្គរហើយមេឈើចេះមេឈើចុះនៅក្នុងអាកូរ៉ានអល់ឡោះបញ្ជាក់ប្រាប់អញ្ចឹងមានអ្នកដែលនាំសារនឹងមកជួបនៅពីយូសុសសាឡាមទៅពេលដែលនៅពីយូសុសនៅជាប់ឃុំនៅឡើយសូមឲ្យបោះស្រាយគឺបុគ្គលដែលរួចចេញបរិបពីអ្នកដែលរួចចេញទៅនេះគាត់ខ្លាចជាអ្នកដែលមានសេរីភាពតែគាត់ភ្លេចគុណបំណាច់នៅពីយូសុសអាឡៃសាឡាមដល់ទៅពេលគាត់ជួបស្ថានភាពដែលគាត់មិនអាចដោះស្រាយបានហើយគាត់ដឹងថានៅពីយូសុសគឺជាអ្នកដែលដោះស្រាយយូសុសបានគាត់ក៏ប้อมនាំការយូសុសរបស់ស្រេចមកជួបនប៊ីយូសុហ្វចេះនប៊ីយូសុហ្វមិនបានខឹងសម្បាទៅលើបុគ្គលនោះទេព្រោះពេលដែលចេញទៅនេះប្រាប់ថាឲ្យនឹកគិតខត់អពីដែលចេញរួចអំពីគុកតែបុគ្គលនោះអត់ចេះអត់នឹកឃើញយ៉ាងនេះប៉ុន្តែគាត់នៅតែបកស្រាយនឹងអ្វីដែលស្រេចអង្គនោះយល់ឃើញយូសុហ្វឃើញអញ្ចឹងមានន័យថាក្នុងស្ថានភាពបែបនេះក៏ដោយក្នុងនាមជារ៉ាសូលរបស់អល់ឡោះជាមនុស្សដែលល្អគឺនៅតែផ្ដល់ផលល្អដល់អ្នកដទៃក្នុងស្ថានភាពយ៉ាងណាក៏ដោយដូចគ្នាដែរប្រវត្តិនប៊ីមូសាអាឡៃសាឡាមដោយតែយើងថានៅពីមូសានៅពេលដែលលោកខ្លាចជារ៉ាសូលគេចេញពីពួកហ្វារអូនរើរត់ទៅតំបន់មាឌីយ៉ានចាំពេលដែលគាត់រត់ទៅនេះគឺគាត់ទៅឃើញស្ត្រីពីរនាក់ដែលកំពុងតែចោលកំពុងតែឃ្លាតឆ្ងាយពីបរិះជាច្រើនដែលកំពុងតែចោលរោមអដោដើម្បីលើកទឹកឲ្យសត្វផឹកចឹងនៅពីមូសាក្នុងនាមគាត់ជារ៉ាសូលរបស់អល់ឡោះជាម្ចាស់ឈឺឆ្អាលដល់អ្នកដទៃដែលទន់ខ្សោយគាត់ចូលទៅជួយស្ត្រីនេះក្នុងការដួសទឹកដើម្បីឲ្យសត្វរបស់គេផឹកអញ្ចឹងមានន័យថាសូម្បីក្នុងស្ថានភាពរបស់ខ្លួនឯងដែលគ្មានមហោបអាហារហូបក៏ជាអ្នកដែលផ្ដល់ប្រយោជន៍ដល់អ្នកដទៃដែរនេះគឺជាទូអង្គរបស់របស់អល់ឡោះស៊ុបហានវ៉ាតាឡាដូចគ្នាដែរនប៊ីមូសាអាឡៃនប៊ីអ៊ីសាអាឡៃសាឡាមគាត់តែងតែសុំទូអាពីអល់ឡោះស៊ុបហានវ៉ាតាឡាដោយដែលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ាអាលមារយាមថាវាជាអាឡានីមូបារកានអៃណាមាគុនទូមានន័យថាអល់ឡោះជាម្ចាស់សូមទ្រង់បង្កើតលោកខាងនេះឲ្យខ្លាយទៅជាបុគ្គលដែលមានប្រយោជន៍ទោះបីខ្ញុំនៅទីណាក៏ដោយនេះគឺទូអារបស់នប៊ីអ៊ីសាអាឡៃសាឡាមចឹងយើងក៏ដូចគ្នាដែរបងប្អូនអ៊ីស្លាមទាំងអស់យើងជាបុគ្គលម្នាក់ជាប្រតិកមួយឧម្មាត់មហាម៉ាត់ជាប្រតិកមួយសម្រាប់ឆ្លងបច្ច័ងបំភ្លឺផ្លូវសម្រាប់អ្នកដទៃកុំគិតថាខ្ញុំមិនមែនទួនទេខ្ញុំគ្រាន់តែជាមនុស្សសាមញ្ញមិនមែនទេយើងអាចតាមរយៈចំណេះដឹងដែលយើងមានទៅយ៉ាងឧទាហរណ៍យើងជំនាញខាងពេទ្យយើងអាចចង្អុលបង្ហាញប្រាប់គាត់ថាជំងឺបែបនេះតក់ឬក៏មិនត្រូវផឹកថ្នាំនេះឬក៏គួរព្យាបាលរបៀបនេះអានោះហើយគឺជាប្រតិកជាអ៊ូម៉ាត់មហាម៉ាត់ទៅដល់ទីណាជាអ៊ូម៉ាត់ដែលមានតម្លៃជាអ៊ូម៉ាត់ដែលមានប្រយោជន៍សម្រាប់អ្នកដទៃអល់ឡោះឧទាហរណ៍មេឬក៏តក់ឬក៏វ៉ាក់ជាជាងឈើឃើញវាធ្វើផ្ទះចង្អុលបង្ហាញថាឃើញចេះនេះវាត្រឹមត្រូវធ្វើចេះវាល្អចេះវាចេះអានេះហើយជាប្រតិកសម្រាប់អ៊ូម៉ាត់មហាម៉ាត់ចឹងតែពីយើងមហាម៉ាត់សាសឡាមគឺលោកធ្វើដូចនេះឯងនៅពេលដែលលោកដើរឆ្លងកាត់នៃការដ
ដាំផ្លែលម៉ើរបស់អ៊ូម៉ាត់របស់គាត់គាត់តែងតែឲ្យយុវល់ចេះយុវល់ចុះប៉ុន្តែវាមិនមែនជាលក្ខណៈវ៉ាហីទេអ្វីដែលជាលក្ខណៈវ៉ាហីអ៊ូម៉ាត់មូហាម៉ាត់មិនត្រូវបដិសេធជាដាច់ខាតអញ្ចឹងចំណុចទាំងអស់នេះលិនសុំរំលឹកខ្លួនឯងក៏ដូចជាពុទ្ធបរិស័ទអ៊ីស្លាមទាំងអស់ថាអ៊ូម៉ាត់មូហាម៉ាត់ពេលចេញដំណើរទៅណាឬទៅទីណាយើងត្រូវដឹងថាខ្លួនយើងជាប្រទីបសម្រាប់ចង្អុលបង្ហាញដល់អ្នកដទៃបំភ្លឺផ្លូវរបស់អ្នកដទៃនិងជាអ្នកដែលផ្ដល់ប្រយោជន៍ដល់អ្នកដទៃតាមរយៈអ្វីដែលយើងមានប៉ុន្តែសូមឲ្យមានពិតប្រកបកុំយកការពូតកុហកទៅធ្វើជាដើមទុនឬក៏ការកេងប្រវ័ញ្ចឬក៏ល្បិចនៃការកេងប្រវ័ញ្ចគឺជាដើមទុននេះមិនមែនអ្វីដែលមហាម៉ាត់បានសន្យាទៅយើងទេដូច្នេះយើងសង្កេតមើលឲ្យតែបុគ្គលម្នាក់ឬសូថាអ៊ីស្លាមម្នាក់មនុស្សមានការយឺតដោយសារអីដោយសារអ៊ីស្លាមជាមនុស្សត្រង់ជាមនុស្សដែលប្រកបប្រយោជន៍ដល់អ្នកដទៃដូច្នេះប្រសិនបើយើងពាក់ឈ្មោះពីអ៊ីស្លាមហើយហើយយើងបែរទៅជាបោកប្រឆាំងគេមិនស័ក្តិសមទៅជាអ៊ីស្លាមទេព្រោះអ៊ីស្លាមមិនបានប្រោតឲ្យយើងធ្វើដូចនេះទេតែផ្ទុយទៅវិញអ៊ីស្លាមបានប្រោតយើងឲ្យធ្វើតែអំពើល្អផ្ដល់ប្រយោជន៍ដល់អ្នកដទៃហើយនឹងរក្សានូវភាពទៀងត្រង់ព្រោះកត្តាទៀងត្រង់គឺជាកត្តាមួយដែលធ្វើឲ្យយើងមានមិត្តមិនមានសត្រូវធ្វើឲ្យយើងខ្លាចទៅជាបុគ្គលដែលគេស្រឡាញ់មិនមែនជាសមត្ថភាពរបស់អ្នកដទៃទេដូច្នេះសូមពោពួកអ៊ីស្លាមទាំងអស់ក្នុងនាមយើងជាអ្នកដែលមានជំនឿជាអ្នកដែលជាអ៊ូម៉ាត់មូហាម៉ាត់ជាអ៊ុម្មាត់មួយដ៏ល្អសូមធ្វើខ្លួនឲ្យខ្លាយទៅជាបុគ្គលដ៏ល្អឲ្យស័ក្តិសមនឹងអ៊ុម្មាត់មូហាម៉ាត់ដែលជារ៉ាសូលល្អជាងគេបំផុតក្នុងចំណោមបណ្ដារ៉ាសូលរបស់អល់ឡោះស៊ុបហានវ៉តអាឡាបារកអល់ឡោះលីវ៉ាលកុមហ្វីលកុរអានិលអាធីមវ៉ានហ្វានីវ៉ាអ៊ីយ៉ាគុមប៊ីម៉ាហ្វីហ៊ីមិនអលអាយាតវ៉ាទុហ្វីលហាគីមអកូលូម៉ាតស្មាអ៊ូនវ៉ាអស្តាហ្វ៊ីរុលឡោះលីវ៉ាលកុមវ៉ាលីជីមីអ៊ុលមុស្លីមីនមិនគុលលីដាអ៊ិនណូវ៉ាអល់ឡោះរ៉ាហ្មានاقرأ كتاب الله ترق جنانه وتن العظيم الأجر والغفران.